ញុំបាទសវណ្ណធីសូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីមេត្រីបាទសម្រាប់នាទីស្វែងយល់ពីភាសាបាលីខ្មែរដែលមានវាគ្មិនចូលរួមបកស្រាយប្រចាំសប្ដាហ៍គឺលោកចៅគៀងបាទដោយសារតែយើងធ្វើការភ្ជាប់ទំនាក់ទំនងតាមរយៈប្រព័ន្ធទូរស័ព្ទទៅកាន់លោកចៅគៀងបានហើយបាទទីដំបូងសូមជម្រាបសួរលោកចៅគៀងបាទបាទសូមជម្រាបសួរបងសវណ្ណធីបាទលោកចៅគៀងកាលពីសប្ដាហ៍មុនលោកនៅជំពាក់ប្រិមិត្តតកតងទៅនឹងការបកស្រាយជំនាញទៅនឹងប្រវត្តិនៃពិធីច្រត់ព្រះនង្គ័លថាតើពិធីច្រត់ព្រះនង្គ័លនឹងមានប្រវត្តិបែបណាហើយមានសារៈសំខាន់បែបណាដែរនៅក្នុងសង្គមកម្ពុជានោះបាទបាទនៅក្នុងសម័យមហានគរពិធីបុណ្យច្រត់ព្រះនង្គ័លហ្នឹងគឺជាពិធីបុណ្យមួយធំព្រោះព្រះមហាក្សត្រព្រះអង្គធ្វើពិធីបុណ្យច្រត់ព្រះនង្គ័លដើម្បីប្រមូលយកមាសប្រាក់ពីប្រជាពលរដ្ឋពីមន្ត្រីពីនិមន្តមុខមន្ត្រីគ្រប់ជាន់ថ្នាក់ហ្នឹងទៅតាមធានាជ្រះថ្លារបស់ប្រជាពលរដ្ឋរៀងខ្លួនព្រោះបុណ្យហ្នឹងគេបានសាងអណ្ដូងមួយទៅមានព័ត៌តាំងនៅក្នុងកោតូចហ្នឹងហើយប្រជាជនយើងទៅបោះនៅទីនោះដើម្បីថ្វាយទៅដល់ព្រះអង្គក្នុងការយកមាសប្រាក់ហ្នឹងទៅធ្វើជាត្រណមប្រាសាទឯជាដើមអញ្ចឹងទៅឬក៏ទៅធ្វើជារូបបដិមាដែលទុកសម្រាប់រូបបូជាឯជាដើមហើយចំណុចទី2គឺវិធីបុណ្យច្រត់ព្រះនង្គ័លទាំង7ថ្ងៃនោះធ្វើឲ្យខ្មែរយើងបានដឹងអំពីទឹកភ្លៀងធ្លាក់ល្អឬមិនល្អហើយមានបញ្ហាឲ្យខ្លះនៅក្នុងពេលជួបរដូវវស្សានៅក្នុងឆ្នាំហ្នឹងអញ្ចឹងក្នុង7ថ្ងៃហ្នឹងបើមានថ្ងៃណាមួយមានទឹកច្រើនជាងគេតែព្រះអង្គបានសម្ដែងថាលេខភ្នែកគូព្រះបទានោះគេសន្មតថ្ងៃនោះជាថ្ងៃមានសេរីសួស្តីធំជាងគេអញ្ចឹងគេយកថ្ងៃនោះឯងទោះជាហត់ថ្ងៃអាទិត្យថ្ងៃឬក៏ថ្ងៃសៅរ៍ថ្ងៃច័ន្ទអីចឹងថ្ងៃនោះឯងគេយកមកជាប់ក្នុងការធ្វើពិធីបុណ្យចូលឆ្នាំលើក្រោយទៀតនៅក្នុងថ្ងៃវរៈវណ្ណបតអញ្ចឹងខ្មែរយើងបុណ្យទាំងពីរនេះជាប់គ្នាដើម្បីយកទៅធ្វើបុណ្យចូលឆ្នាំបាទអញ្ចឹងថ្ងៃទី1របស់ព្រះមរណបតហ្នឹងគឺគេយកថ្ងៃរបស់ពិធីបុណ្យច្រត់ព្រះនង្គ័លដែលមានទឹកជ្រើនេះគេនោះធ្វើជាថ្ងៃដំបូងបាទកាលពីសប្តាហ៍មុនលោកចៅកែបានលើកឡើងថាគេដេញវេលាទៅតាមផ្លែស្វាយព្រៃជ្រុះផងដែរថាតើថ្ងៃដែលផ្លែស្វាយព្រៃជ្រុះអស់ហ្នឹងគេយកទៅដាក់នៅត្រង់ថ្ងៃណាវិញដែរបាទបាទចាពីយកមកពីព្រះគៀឧទាហរណ៍ថាបើសិនយើងត្រូវឃើញថ្ងៃស្វាយជូរជ្រុះនោះថាថ្ងៃសុកអញ្ចឹងទៅថ្ងៃសុកអញ្ចឹងមកបាទហើយដល់ពេលឧទាហរណ៍ថាថ្ងៃច្រត់ព្រះនង្គ័លយើងរកឃើញថ្ងៃដែលមានទឹកច្រើននោះអាចាអញ្ចឹងយើងសុកសៅទឹកចាំអញ្ចឹងសុកមកសៅញ៉ាអត់ទឹកបាទចឹងគេចន្លោះហើយក្នុងប៉ុណ្ណឹងគេយកថ្ងៃសៅរ៍ហើយនៅក្នុងថ្ងៃរវាងឆ្នាំ1ហ្នឹងបើថ្ងៃអាទិត្យហ្នឹងល្អគេយកថ្ងៃអាទិត្យទៅបើថ្ងៃសៅរ៍ហ្នឹងល្អគេយកថ្ងៃសៅរ៍ទៅដោយគេថតថ្ងៃទាំងពីរហ្នឹងចូលមកចំណុចចម្ការបាទពីហោអញ្ចឹងជួនកាលទៅសាប់ខាងបនច្រកប្រាំងគាត់ហ្នឹងអាចចាំបាទហើយស្រាប់ថ្ងៃដែលយើងមើលផ្លែស្វាយទូនោះក៏រួចអស់នៅក្នុងថ្ងៃច័ន្ទដូចគ្នាអញ្ចឹងគេយកថ្ងៃច័ន្ទហ្នឹងតែម្ដងបាទធ្វើជាថ្ងៃវរៈមរណបតអញ្ចឹងណាបាទលោកចាត់ទៀងថាតើថ្ងៃវរៈមរណបតហ្នឹងបានន័យទៅដល់មានន័យយ៉ាងម៉េចដែរបាទបាទថ្ងៃវរៈវណ្ណបតហ្នឹងនៅក្នុងពិធីបុណ្យចូលឆ្នាំមានបងប្អូនសួរបច្ចៈច្រើនណាស់បាទហើយបានបច្ចៈអំពីថាតើបុណ្យចូលឆ្នាំនៅបុណ្យជុំហ្នឹងជុំបន់ហ្នឹងមានរੂកហ្នឹងចេញមកដូចគ្នាតើអត្តន័យនៃរੂកហ្នឹងដូចគ្នាឬមួយខុសគ្នាបាទអញ្ចឹងបងប្អូនទាំងអស់ជាទីមេត្រីថ្ងៃនេះខ្ញុំចង់បញ្ជូនឲ្យបានយល់ច្បាស់ហើយឲ្យយើងចែកបុណ្យជុំបន់ហើយនិងបុណ្យចូលឆ្នាំនេះឲ្យបានដាច់ពីគ្នា
បុណ្យចូលឆ្នាំនិយាយរួមទៅជាបុណ្យមួយដែលតាក់ទងទៅនឹងការផ្លាស់ប្ដូររាជធានីជាក្សត្រីថែរក្សាព្រះនគរខ្មែរនោះអញ្ចឹងហើយបាទខ្ញុំបានជម្រាបថាព្រះនគរខ្មែរមានសាសនាមួយរួចស្រេចហើយដែលមិនមានសាសនាសាមណគូឧត្តមមកលាយឡំនៅក្នុងសម័យកាលយើងសាងព្រះមហានគរទេបាទអញ្ចឹងបងប្អូនត្រូវមើលព្រោះក្នុងបុណ្យចូលឆ្នាំហ្នឹងគេបានថ្វាយនគរហ្នឹងទៅឲ្យធីតាជាស្រីហៅទេទេធីតានោះឈ្មោះអីចឹងទៅដើម្បីឲ្យជួយថែរក្សាទឹកដីរបស់ខ្មែរបាននឹងសាសនារបស់ខ្មែរអញ្ចឹងវាអវនបតហ្នឹងចង់និយាយអំពីថ្ងៃដែលប្រទេសជាតិយើងទាំងមូលហ្នឹងបានមួយឆ្នាំកន្លងផុតទៅហ្នឹងព្រះអរិយហ្នឹងប្រែថាបុរសតែបានបង្កើតឡើងឲ្យមានដូចជាត្រូវអង្គពូសំដែកដូចជាការចិញ្ចឹមសត្វដូចជាការសាងសង់ផ្ទះសំឡេងចែកពជាពលរដ្ឋរស់នៅតាមវត្តអារាមហើយសាងខ្នល់ជាសាលារៀនអីចឹងអ្នកដឹកនាំទាំងអស់ជាបុរសហ្នឹងតើធ្វើបានអ្វីខ្លះពេលហ្នឹងរវណ្ណបតហ្នឹងគេបានប្រកាសជាសកលនៅក្នុងទឹកដីនៃប្រទេសជាតិខ្មែរទាំងមូលហ្នឹងប្រាប់ប្រជាពលរដ្ឋខ្មែរទាំងអស់ហ្នឹងឲ្យដឹងថាក្នុងឆ្នាំហ្នឹងឥឡូវវរៈបុរសទាំងអស់របស់ខ្មែរហ្នឹងបានកសាងប្រទេសបានអីខ្លះហើយប្រាប់ទៅអ្នកណាគឺប្រាប់ទៅទេធីតាដែលបានទៅមកដល់ហ្នឹងហើយបានស្រាប់ហើយបានថ្ងៃទី2កញ្ញានរៈលើសាយើងសពថ្ងៃអត់ហៅនរៈលើសាទេយើងហៅខុសហើយយើងហៅថាបរិយៈលើសាខុសហើយនរៈលើសាទៅត្រូវព្រោះស្ត្រីនោះហើយនឹងស្ត្រីដូចគ្នាជាអ្នកបដូវវេនដើម្បីមកគ្រប់គ្រងនគរខ្មែរអញ្ចឹងយើងហៅបរិយៈលើសាខុសព្រោះគាត់ជាស្រីទេអញ្ចឹងមិនបានយើងហៅបរិយៈលើសាមានន័យថាលើសក្ការៈថ្មីទៅកាន់ឆ្នាំថ្មីអញ្ចឹងលើសក្ការៈចាស់ដែលឆ្នាំកន្លងផុតទៅយើងបានកសាងប្រទេសជាតិយើងហ្នឹងហើយបានបន្តទៅឲ្យស្ត្រីជាទេពធីតាថ្មីមួយអង្គទៀតដែលជាម្ចាស់ស្ត្រីរាជនៃនគរសាថ្មីនោះបានរៀបចំនគរបន្តទៅទៀតអញ្ចឹងគេហៅរយៈលើកសាបានដល់ថ្ងៃទី3នោះខ្មែរយើងហៅវរៈឬក៏ហៅចោវណ្ណបតជួនកាលគេហៅវរៈជួនកាលគេហៅចោវណ្ណបតពាក្យហ្នឹងដូចគ្នាទេប្រែថាបរិសុទ្ធនៃលោកទាំងឡាយដែលមានទីជាអ្នករៀបចំកសាងការពារព្រះមហានគរខ្មែរនោះចាប់ផ្ដើមរៀបចំដឹកនាំប្រទេសជាតិនៅក្នុងឆ្នាំថ្មីជាអវសានចង់និយាយថាជាថ្ងៃដែលយើងនាំគ្នាប្រព្រឹត្តទៅជាឆ្នាំថ្មីបាទហើយបានបន្តមកទៀតដល់ថ្ងៃទី4នោះគេហៅចូលខរពោះបាទខ្ញុំឃើញមានសុភ័យខ្លះនៅបានសេចក្ដីចរពតហ្នឹងថាជារឿងផ្សេងនៃសាសនាបកោនីគុំនោពុរិស័ទសាសនាបកោនីគុំបណោពុរិស័ទរបស់ខ្មែរបាទចរពរពតហ្នឹងមានន័យថាចែកចេញជា2ថ្ងៃទី4ហ្នឹងចរហ្នឹងសំដៅចរដែលនៅឋានសួគ៌ឋានព្រំក្រោយពេលដែលអញ្ជើញយាងមកមានយេតការមេដាបៃតាញាតិការទាំងពលសម្ដានគ្រប់ជាន់ថ្នាក់ហ្នឹងអាចបានទៅកើតនៅឋានសួគ៌ហ្នឹងក៏ត្រូវត្រឡប់ទៅកាន់ឋានសួគ៌វិញហើយចំណែកបរិបទនោះចង់និយាយថាអ្នកដែលទៅខាងខាងរੂនោះលោកបានយាងដំណើរចេញមកទទួលអបអរសាទរបុណ្យចូលឆ្នាំរបស់ខ្មែរជាកូនចៅហ្នឹងក៏ត្រូវវិលត្រឡប់ទៅកាន់យមបាលក៏បានបើគ្នាបានបញ្ចូលអ្នកប្រអប់នោះទៅក្នុងឋានរੂវិញអញ្ចឹងហើយបានគេហៅចោជាប់ជាមួយបរពោះអត់គេហៅចោបរពោះបានឲ្យពោះនោះមិនមែនសេពាក្យប្រដេកប្រាបានទៀតគេឲ្យសេពោតជើងអោឲ្យដាក់ជើងរោបាទដូចជាពាក្យខ្មែរយើងហៅថាវត្តអន្តពតបរិយចឹងដែរបាទចឹងថ្ងៃទី4នោះសំខាន់ណាស់ទីដែលពញាតវងសានវងខ្មែរពញាតការរបស់ខ្មែរទាំងពលសម្បានបានណាស់អាចិនមើលមុំមន្ត្រីមាជារាជាពលរដ្ឋបាទគឺត្រូវតែនាំគ្នាធ្វើបន់សែនព្រេនថ្ងៃទី4ហ្នឹងអាចិនគេហៅថាថ្ងៃសែនធំថ្ងៃនោះមានមហោមហាបាយចម្លងនំចំណី
មានអាហារស្ងួតអាហារក្រៀមអាហារទឹកគេថាបាយសំណុំកំពុងទឹកនោះដើម្បីត្រៀមទុកឲ្យទៅយាតការដែលមានទុកអ្នកចូលទៅក្នុងឋានរូបគេថាបាននោះដើម្បីបានហូបក្នុងមួយឆ្នាំមានតែម្ដងទេបងប្អូននៅក្នុងប្រវត្តិសាសនារបស់ខ្មែរគឺថ្ងៃបុណ្យចូលឆ្នាំនេះគឺជាថ្ងៃសំខាន់ណាស់បើខ្មែរយើងអាចធ្វើម្ហូបអាហារហ្នឹងយកទៅខ្មែរដល់មាតាបិតារបស់យើងតែគាត់មានបាបបានហើយខុសខ្មែរ7ថ្ងៃជុំបុណ្យអញ្ចឹងខ្ញុំសូមរំលឹកម្ដងទៀតមានបងប្អូនខ្មែរជួយច្រើនណាស់ថាការជុំបុណ្យនោះក៏គេបាននិយាយអំពីអ្នកដែលទៅតាមខាងរស់ហ្នឹងបានចេញមកទទួលភោជនាហារដែលយើងបានធ្វើចាប់ពីថ្ងៃមួយកើតខែសាបរហូតដល់ថ្ងៃខែបាច់អសត់ហើយនឹងរហូតដល់ទៅថ្ងៃ15កើតខែកដិកឬបានចប់បុណ្យជុំបុណ្យនោះដោយចំណងនៃសាសនាប្រកាសមានគុណមនោបូរិស័ទមានចំនួន3ខែ15ថ្ងៃបាទបងប្អូនត្រូវយល់ក្នុងបុណ្យជុំបុណ្យយើងធ្វើពិធីអាហារយកទៅបាចនៅក្នុងទឹកទន្លេបឹងបួស្ទឹងបាទត្រពាំងនោះយើងឲ្យតែអ្នកដែលបានរួចទូកទីឋានរួចព្រោះព្រះយមបាលហ្នឹងបានទៅលេងតែអ្នកដែលរួចទូកសម្ដែងតែអ្នកមិនទាន់រួចទូកអត់បានទៅលេងមកទេហើយអ្នកទូកអស់នោះក៏បានទៅកើតជាត្រីព្រះអង្គលោកបានសាថាព្រៃនោះហើយជាប្រែតចឹងសម័យអាណានិគមបារាំងហើយខ្ញុំក៏មិនដឹងដែរព្រោះនៅតែទេប្រែត្រីនៅឡើយភាសាបាលីហ្នឹងនៅទេថាប្រែត្រីនៅឡើយយើងអានថាប្រែហើយសពថ្ងៃនេះគេទេបជំនោរអត្រាអែនឹងតអានថាប្រែដែរប៉ុន្តែប្រែហ្នឹងគេគិតថាដូចជាមិនត្រឹមទៅទេព្រោះមិនមែនជាអក្សរបាលីចឹងថ្ងៃជុំបុណ្យនោះមិនដូចជាថ្ងៃចូលឆ្នាំទេថ្ងៃជុំបុណ្យគឺព្រលឹងវិញ្ញាណរបស់មាតាបិតាយើងទាំងអស់គ្នាដែលអស្ចារ្យក្នុងឋានរស់បានវល់ត្រឡប់មកកើតនៅលើភពផែនដីវិញហើយព្រះអង្គបានសូនកំណើតដំបូងនោះទៅកើតជាត្រីហើយបានបន្តពីត្រីមកទៀតទៅកើតជាសត្វលោកមានអ្នកខ្លះទៅក៏បានទៅកើតជាមនុស្សវិញទៅតាមការវិលដែលបានសាងអំពើនឹងបន្តបន្តទៅទៀតអញ្ចឹងបងប្អូនកុំអោច្រឡំបុណ្យចូលឆ្នាំគឺជាបុណ្យសម្រាប់យើងធ្វើមហោបាហាហ្នឹងថ្វាយទៅដល់មាតាបិតាយើងដែលចូលទៅក្នុងឋាននរោត្រូវបានគេប្រឡែងឲ្យមកហ្នឹងកំណត់គឺថ្ងៃស្វាយសូរុរហូតដល់ថ្ងៃ3កើតខែពិសាមានឆ្នាំខ្លះនោះបាទគឺយើងធ្វើដំណើរបានមកតិចណាស់ដូចជាឆ្នាំហ្នឹងតែខ្ញុំដេញពលាទៅចំថ្ងៃ9រោចអញ្ចឹងព្រះអង្គលោកនៅបានទទួលអាហារពីយើងរយៈពេលខ្លីណាស់បាទយើងខ្ញុំរាប់ឲ្យមើល9រោច10រោច11រោច12រោច13រោច14រោច15រោចហើយបានខាង3ថ្ងៃក្នុងខែពិសាតទៅទៀតយើងឃើញថាព្រះអង្គមានពេលតែ10ថ្ងៃទេបានទទួលអាហារពុទ្ធសាសនាទាំងឡាយដែលយើងបានផ្សាយបានថ្វាយទៅឲ្យព្រះអង្គនោះហើយក៏នាំគ្នាស្ទាយអាហារនោះត្រឡប់ទៅឋានរស់វិញបាទអញ្ចឹងមាននៅខុសគ្នាណាបងប្អូនថ្ងៃបុណ្យចូលជុំបុណ្យនិងថ្ងៃបុណ្យចូលឆ្នាំខុសគ្នាហើយចំណែកបុណ្យដល់ព្រះនគរនោះបាទគឺមានតំណាក់តំណងផ្សេងទេក្រំដើម្បីថ្វាយរកទឹកលៀនតាមមកឲ្យស្អាតទឹកវិជ្ជាទុំនេះគឺជាគ្រាអាទុំនឹងដល់ថ្ងៃបុណ្យចូលឆ្នាំថ្ងៃឆ្នាំក្រោយទៀតនោះគឺក្នុងថ្ងៃវិរៈបុណ្យរបស់ស្វាយបាទអញ្ចឹងខ្ញុំក៏បញ្ចូលបានប៉ុណ្ណឹងហើយបងប្អូនណាឆ្ងល់ចំណុចខ្លាំងណាទៀតសំសួរខ្ញុំមកតបាទខ្ញុំសូមអរគុណបាទសូមជឿនួបាទបាទលោកចាក់ខ្ញុំមុននឹងលោកបានមានប្រសាសន៍ថាសម្រាប់ពេលភ្ជុំនឹងគឺយកបាយនឹងទៅបោះនៅក្នុងទឹកបតែបច្ចុប្បន្នយើងឃើញថាប្រជាពលរដ្ឋបានជាអ្នកធ្វើបុណ្យនឹងយកបាយនឹងទៅបោះនៅឯព្រះលើដីនេះទៅវិញរហូតដល់មានការរិះគន់ជាច្រើនថាជាខ្ជិលលុយហើយបោះទៅវាមានបញ្ហាបរិស្ថានអីចឹងទៅទៀតចឹងថាតើការបោះក្នុងទឹកហើយនឹងបោះនៅលើដីនេះវាយ៉ាងម៉េចដែរលោកចៅគៀងបាទបាទនៅក្នុងបុណ្យខ្ញុំបងការពុត
គេបាននិយាយថាប្រជុំអនរួចទៅហើយបានប្រជុំនឹងមកពីទីជួបជុំហើយបណ្ឌិតហ្នឹងគេមានសរសេរពីរគឺសេបដាក់ប្រាក់អេនឹងណជាងយោហើយមួយទៀតបដាក់ប្រាក់អេនឹងណជាងដោណជាងដោនោះមកពីទីថាមណ្ឌលបាមណ្ឌលភាសាខ្មែរប្រែមកថាត្រពះនេះបោះបាគេហៅមណ្ឌលឥឡូវអ្នកទាំងអស់គ្នាមិនព្រមយកពាក្យនឹងមកពិចារណាហើយបានជានាំគ្នាទៅបោះលើពហិយដូចជានៅក្នុងពាក្យគេប្រើសម្រាប់ពួកអ្នកជាកខាងទឹកក៏បាពួកគូសាសហ្នឹងក៏គេយកពាក្យមណ្ឌលហ្នឹងទៅប្រើដែរដូចជាតំបន់គង់រៀនខ្ពស់មានមណ្ឌលហ្នឹងនៅតាមខ្លះគេហៅថាជាតំផៃទឹកនោះអញ្ចឹងយើងភ្ញាក់ខ្លួនឡើងបណ្ឌិតហ្នឹងប្រែថាបែបនឹងខ្ញុំបាននិយាយរੂស្រាច់ហើយមកពីពាក្យបិសាអប្រែមកថាប្រលឹងវិញ្ញាណរបស់មេតាបិតារបស់យើងដែលបានស្លាប់ទៅហើយប្រកាន់សាសនាព្រះពុទ្ធនោះជាហេតុបិសាអហើយដល់ដាក់ដាក់ហ្នឹងបានដាក់ហ្នឹងប្រែមកថាមណ្ឌលអញ្ចឹងមកបានយើងនាំគ្នាទៅបោះលើគោកហើយធ្វើតាមទម្លាប់ប្រពៃណីអ្នកណាឥឡូវខ្ញុំចង់សួរថាតាមណាព្រះសាមណាគូធំនោះគាត់ធ្វើតាមណាគាត់ចេះតែនិយាយគាត់ថាប៉ុនមិនមាននៅប្រទេសឥណ្ឌាទេមានតែនៅក្នុងប្រទេសខ្មែរទេឥឡូវហ្នឹងព្រះអង្គហើយព្រះទេរានោះទេរះគ្រូព្រះអង្គហ៎បានបង្កើតវត្តអារាមនៅលើទឹកដីខ្មែរហើយកូនចៅខ្មែរហ្នឹងក៏បានទៅបួសគួរទៅជាខ្លួនប៉ុនជុំប៉ុនមិនមែនជាប៉ុនក្នុងសាសនាព្រះសាមណាគូធំទេជាបនក្នុងសាសនាប្រកោនេះគុំពីតូនតាមកបនលោកគេឲ្យយើងលីងអាហារទាំងអស់មានសាច់មានកមានល្ងមានសណ្តែកសបបែកខាងធ្វើជានំក្តីធ្វើជាអាហាររាយក្តីគឺគេឲ្យយកទៅបំពងនឹងខ្លាញ់ទៀតមានន័យថាស្រួលពេលដែលយើងបោះទៅនោះឲ្យអាហារទាំងអស់នោះវាស្រាលហើយដែរដើម្បីឲ្យបានត្រីស្រួលទទួលទៀតជាអាហារហើយយើងឡើងយកទៅបោះនៅលើពញាទៅស្ដាយលួយស្ដាយកាកលួយកាកទាំងអស់នោះយើងយកទៅចោលចឹងស្អុយរលួយហើយកើតទៅជាអាប់ពំាំងគួលដល់បរិខានរបស់ប្រទេសជាខ្លួនឯងម៉ែឪឯងកើមកថាព្រះលោកថាកើជាត្រីបែរជានាំគ្នាទៅបាក់លើគោកតើមានត្រីណាទៅរៀលឡើងគោកបាទអញ្ចឹងហើយបានមានពុទ្ធមេនោះទាយថាបាទកំពឹសគ្មានទឹកវាឡើងពងលើកំពូលភ្នំត្រីធំស៊ីឆ្លូជាអាហារបាមនីលព្រះអាទិត្យរៀលតាមប្រស្នាតម្រាទាយថាគោកស្រកីបាត្រីនោះមិនអាចស៊ីបានទេខំរៀលឡើងទៅក៏ស្លាប់នៅតាមគោកបាដើរលើដើរលើនឹងហើយដែលយើងធ្វើខុសឥឡូវខ្ញុំនឹងចង់ឲ្យបងប្អូននឹងដឹងហើយក៏ត្រឡប់មកធ្វើត្រូវវិញឥឡូវយើងមិនយូរប្រហែលទេភាសាបានចូលមកហើយលូចុងមកតាដល់ខែស្អាផលតបតអត់ខុសក្តឹកនោះយើងបានធ្វើបន់ខ្ញុំបន់សាជាថ្មីចឹងលែងនាំគ្នាបាយលើពហិយទៅបងប្អូនអត់វិញ្ញាណនោះមិនមែនហៅថាមណ្ឌលទេយើងប្រើពីមណ្ឌលវិបាសនាឬក៏មណ្ឌលនេះមណ្ឌលនោះខុសហើយមណ្ឌលហ្នឹងគេសម្រាប់ប្រើទៅក្នុងតំបន់ដែលមានទឹកដូចជាខាងក្រសួងកសិកម្មអីគេដាក់បានបងប្អូនតែចំណាយយើងខាងគូខាងសាសនាហ្នឹងយើងមានទួលមានអីចឹងគេដាក់ខាងសិក្សាពីបាសនាអីចឹងទៅត្រូវជាស្ថានត្រូវជាងកុំឲ្យដាក់មណ្ឌលបាទដូចយើងមើលយើងស្ដាប់អ្នកកសិកម្មគេហៅមណ្ឌលអីមណ្ឌលអីមណ្ឌលអីចឹងទៅអាហ្នឹងគេនិយាយត្រូវរបស់គេឲ្យចំណាយយើងជាអ្នកកាន់សាសនាជាអ្នកកាន់បល័យហើយដល់យើងដាក់មណ្ឌលវិបាសនាអញ្ចឹងខុសហើយយើងដាក់ស្ថានវិបាសនាគឺត្រឹមត្រូវបាទបាទហើយបានយើងបន្តមកទៀតនិយាយអំពីប្រុកខ្មែរកាលពីដើមថ្ងៃបុណ្យចូលឆ្នាំនោះប្រជាពលរដ្ឋខ្មែរគ្រប់ស្រទាប់ជាន់ថ្នាក់ហ្នឹងទីមួយសំខាន់គឺមេតាបៃតាបងប្អូនហ្នឹងត្រូវទៅជួបជុំគ្នាបាទដូចជាពិធីបុណ្យជុំបណ្ដាចូលឆ្នាំនោះគេមានកំណត់ថ្ងៃឆ្លងនោះគេលេងរបាំប្រជាប្រិយដូចជារបាំចោលឈូងរបាំវគ្គកំសែងរបាំគោះត្រឡោកនិយាយរួមរបាំរបស់ខ្មែរមានតាំងពីលំវងរងក្បាច់គឺគេរាំទាំងអស់គ្នាគេបានជួបជុំគ្នាសប្បាយមិនដូចជាថ្ងៃបុណ្យជុំបុណ្យទេអញ្ចឹងថ្ងៃបុណ្យចូលឆ្នាំនោះសំខាន់ណាស់
អ្នកនៅទីចិត្តទីឆ្ងាយអីយើងគួររួមគ្នាវល់ត្រឡប់ទៅជួបមាតាបិតារយៈពេលថ្ងៃហើយជ្រៀងរួមសប្បាយសំខាន់ក្រុមកំឡងនោះបានជួបមុខគ្នាផងដែរនេះជាប្រពៃណីកាលពីសម័យបុរាណលើកលែងតែអ្នកដែលចូលមកលុបនៅក្នុងសាលាអន្តរពតបុរីគេមិនអនុញ្ញាតឲ្យត្រឡប់ទៅផ្ទះទេចឹងពញាតខ្មែរទាំងអស់ដែលបានកើតមកជាកូនខ្មែរហ្នឹងគេគិតថាថ្ងៃមុនចូលឆ្នាំនោះគឺជាថ្ងៃដែលមានឱកាសបានច្រៀងបានរាំហើយខ្ញុំសូមបន្តពីចំណុចមួយអ្នកខ្លះហ្នឹងបាននិយាយថាបុណ្យចូលឆ្នាំខ្មែរហ្នឹងគឺជាថ្ងៃដែលទំនេរនិយាយនោះខុសហើយបងប្អូននៅក្នុងសម័យមហានគរចាប់ពីខែគុណចែកដល់ពិសា3ខែនោះបាទគេកំពុងចោលស្រូវនៅជុំវិញបឹងទន្លេសាបហើយដីខ្មែរមានទំហំធំជាងដីទូទាំងប្រទេសសម្រាប់ធ្វើស្រែនោះគឺមានខេត្តកំពង់ធំខេត្តបាត់ដំបងខេត្តពោធិ៍សាត់កំពង់ឆ្នាំងហើយនឹងនៅជាប់ខេត្តកណ្ដាលមួយចំនួនហើយនៅខេត្តសៀមរាបអញ្ចឹងខេត្តចំនួនដែលនៅជុំវិញបឹងទន្លេសាបហ្នឹងឃើញថាជាតំបន់ដែលគេធ្វើស្រូវក្នុងខែមីប្រគំចែកអញ្ចឹងបងប្អូនណាយខ្ញុំចិត្តតែពូលខ្មាស់គេយើងពូលអញ្ចឹងខោហើយណាយើងអត់ដឹងថាពេលនោះខ្មែរយើងកំពុងចោលស្រូវវាលទំនាបបឹងទន្លេសាបហើយស្រូវនោះច្រើនណាស់ស្មើនឹង4 10ដងនៃស្រូវដែលយើងធ្វើនៅក្នុងរដូវវាសាទៀតផងអញ្ចឹងមិនមែនខ្មែរទំនេរទេនៅក្នុងសម័យបុណ្យចូលឆ្នាំនោះគ្មានទំនេរទេប៉ុន្តែយើងទុកស្រែចម្ការនោះម្ដុំហើយយើងក៏បាននាំគ្នាធ្វើបុណ្យចូលឆ្នាំនោះដើម្បីឧទ្ទិសទៅដល់ប្រពៃណីដែលប្រកោនីកុមនោបុរសហ្នឹងបានរៀបចំឲ្យកើតមានសាសនាប្រពៃណីទំនៀមទម្លាប់បុណ្យចូលឆ្នាំនេះហើយបើគិតមកដល់សពថ្ងៃពិធីបុណ្យចូលឆ្នាំដែលយើងធ្វើនៅក្នុងខែកើតមានចំនួន33ថ្ងៃជាប់ដោយថ្ងៃ3 1កើត2កើត3កើតខែកុម្ភៈនោះតាំងពីដើមសតវត្សទី1នោះមកម្ល៉េះគឺចាប់រាប់ពីប្រកាយបុរីនោះអញ្ចឹងសាសនារបស់ខ្មែរយើងគោរពគូឬក៏ធ្វើបុណ្យច្រត់ព្រះនគរក៏បុណ្យចូលឆ្នាំនេះមានជាប់ទំនាក់ទំនងគ្នាតាំងពីសតវត្សទី1នោះមកម្ល៉េះមិនមែនដល់ពេលរដូវទំនេរបានធ្វើនោះទេយើងនិយាយនោះខុសហើយដោយសារខ្ញុំទ្រាំមិនបានស្គាល់ខ្ញុំក៏និយាយចិត្តមកហើយនាំគ្នាពិចារណាដូចទឹកបំរបស់ជាតិមួយទាំងមូលនាំគ្នានិយាយថាពេលទំនេរបានធ្វើទៅបាននិយាយនឹងខុសហើយណាបងប្អូនយេតការទាំងកពើសម្បានដែលបានខំប្រឹងតាក់តែងឲ្យមានវប្បធម៌មានសិលធម៌សង្គមធម៌មានប្រពៃណីសាសនានោះបែរជាគ្មានន័យហើយយើងទៅវិញដល់ពេលឆ្នាំទំនេរបាននាំគ្នាមកធ្វើបុណ្យនិយាយនោះអត់ត្រូវទេហើយបុណ្យចូលឆ្នាំនេះមានទឹកបដសប្ដាហ៍មានការប្រវត្តិ2000ចូលចិត្តបាទចិត្ត200ឆ្នាំហើយបាទ2000ជាងឆ្នាំហើយបាទហើយមានចំណុចមួយទៀតដោយពិធីបុណ្យច្រត់ព្រះនគរហ្នឹងអ្នកខ្លះនិយាយថាត្រូវចម្លងពីប្រទេសឥណ្ឌាមកប៉ុន្តែខ្ញុំចង់សួរណាថាតើប្រទេសឥណ្ឌាហ្នឹងមានគោសុភរាជហើយមានគោសពរាជមានគោជពរាជដូចខ្មែរទេចង់សួរអស់លោកហ្នឹងបាទអស់លោកជាខ្លួនឡើងប្រពៃណីអស់នេះមិនមែនចម្លងពីឥណ្ឌាមកទេបើឥណ្ឌាចម្លងពីយើងខ្ញុំជឿព្រោះប្រទេសឥណ្ឌាមិនទាន់ជឿនលឿនទេនៅក្នុងរវាងសតវត្សទី1ដល់សតវត្សទី10ឥណ្ឌានៅតោបយ៉ាកន្ត្រាប់អន្តរាខ្លាំងណាស់ហើយប្រយ័ត្នច្រឡំចម្លងពីយើងទៅថាយើងទៅចម្លងពីគេណាដោយសាសនាព្រះសង្ឃណាគោដំចឹងថាគាត់មកបួសនៅបាក់ភ្នំមានវត្តគេនៅដល់សប្ដាហ៍ថ្ងៃតំណាងឲ្យសាសនាបកោនីកុមនោពោធិសត្វនោះហើយបីដោះហ្នឹងក៏បាននិយាយថាសព្វតៈហ្នឹងបានធ្វើដំណើរទៅកាន់ចម្ពូទ្វីបហើយបានជួបប្រគួតណាស់ពីរថាជាថាជាថាប្រគួតនោះរាការពុតនឹងមិនមែនថាប្រគួតទេគឺរិញាកភ្លើងរបស់ខ្មែរបាទបានយើងនិយាយអំពីការពិចារណាប្រព័ន្ធតាក់នឹងមិនទាន់ពូហើយធ្វើដំណើរមកកាន់ជំពូទ្វីបនោះហើយបានជួបព្រះហើយយើងមិនខ្ញាក់ខ្លួនទេអី
បាទព្រះនឹងហើយជាព្រះរបស់ខ្មែរគេហៅបកោនីកុមនុពុរិស័ព្ទបាទហើយអញ្ចឹងដូចជាការបោះបាយបិណ្ឌនៅលើព្រះហៀហ្នឹងខ្ញុំមិនមែនទៅនិយាយទេខ្ញុំនិយាយច្រើនដងហើយខ្ញុំចង់និយាយទៅកាន់ខ្មែរទាំងអស់គ្នាបាទបាយបិណ្ឌនៅលើព្រះហៀនេះជារឿងកំ្លែងមួយណាបងប្អូនពួកភ្នាក់ខ្លួននាំគ្នាទៅបោះនៅទន្លេនៅបឹងបួរដើម្បីឲ្យត្រីតែអត់ឃ្លានណោះតែកើតមកជាប្រែតណោះបានទទួលទានហើយចំណុចមួយទៀតប្រែតហ្នឹងមិនមែនមានរៀងមានរូវដូចជាមនុស្សមានធំអីអញ្ចឹងខោហើយព្រោះគេទៅប្រែត្រីហើយអញ្ចឹងគាត់ចេញពីឋានរស់មកហ្នឹងគាត់ប្រែជីវិតថ្មីរបស់គាត់ហ្នឹងមកជាសត្វត្រីសិនខ្មែរយើងហៅភ្ជាប់ពាក្យហ្នឹងថាប្រែតប្រែតនោះទៅថាបោជីងរោដាក់ស្រអែប្រែតអោជីងរោដាក់ស្រអីបាទចំនួនក្រោយមកមានសេយោតនគៀតមួយទៀតបញ្ជាក់ប្រាប់ថាជាយានិបាតនោះជាអតិពលនៃសាសនាបាទអញ្ចឹងយើងឃើញថានៅក្នុងថ្ងៃនេះដោយសារតែខ្ញុំបកស្រាយតាមទូរស័ព្ទដូចជាមានមេឃស្ទុំហើយនិយាយមិនទៅបានស្រួលអញ្ចឹងបងប្អូនស្ទៀងស្ដាប់ទៅតាមកាលតាមវេលានេះអញ្ចឹងបងប្អូនស្វាគមន៍ទៅវិញមានសំណួរអីបន្តទៀតបាទបាទលោកចៅគៀងតកតងនឹងពិធីបុណ្យចូលឆ្នាំនេះដែរយើងឃើញថាការប្រារព្ធពិធីបុណ្យក្នុងពេលបច្ចុប្បន្ននេះដែលប្រជាប្រដ្ឋខ្មែរតែងធ្វើរហូតរៀងមកនោះយើងឃើញថាក្នុងមួយឆ្នាំមួយឆ្នាំគឺមានទេវតាហើយទេវតានឹងទាំងអស់មាន7នាក់ដែលជាកូនកបិលមហាព្រហ្មអីចឹងហើយសម្រាប់លោកបានលើកឡើងនៅខាងដើមនោះថាមានទេពធីតាទេដូចជាបានប្រើឈ្មោះថាជាទេវតាដែលជាកូនរបស់កបិលមហាព្រហ្មទេថាតើរឿងនឹងវាយ៉ាងម៉េចដែរបាទបាទខ្ញុំចង់និយាយពីសម័យបុរាណហ្នឹងមុនពេលស្រីទេបានកាន់កាប់រាជការចាប់ពីសតវត្សរ៍ទី13មកដល់សព្វថ្ងៃប្រទេសជាតិខ្មែរហ្នឹងក៏បានបដូរបដូរទេវតាហ្នឹងទៅជាទេវតាវិញបដូរទេពធីតាហ្នឹងទៅជាទេវតាវិញទេពធីតានោះគេបានជ្រើសរើសចេញពីនាគលវោពោរិស័កចំនួន12រូបនឹងបើយើងនិយាយឲ្យបានត្រឹមត្រូវយើងមើលរូបចម្លាក់ដែលបានឆ្លាក់ទុកនៅប្រាសាទបខណ្ឌជាពោះតាងហើយព្រះកៅរាជហ្នឹងព្រះអង្គលោកនៅជាកណ្ដាលហើយចុងថ្ងៃហ្នឹងយើងមាន7ថ្ងៃអាទិត្យច័ន្ទគៀកពុធព្រះសុក្រសៅរ៍អញ្ចឹងទៅចុងបណ្ដាមិនមែនមាន7រូបទេព្រោះនៅក្នុងបុណ្យចូលឆ្នាំម្ដងវាមាន4ថ្ងៃហើយចឹងមកខ្ញុំចង់និយាយថាផ្នែកទាំងឡាយនៃបុណ្យចូលឆ្នាំនោះមិនមែនមានតែ4ទេបងការពុតមានដល់ទៅ33ថ្ងៃអញ្ចឹងព្រះពលាហ្នឹងមានន័យថាទីយកសត្រីទាំង12រូបនោះយកមកចងធ្វើជាសរីមង្គលនោះដល់ពេលសម័យអិសិទេបានគ្រប់គ្រងហើយបានប្រែធាត់ពីពុទ្ធសាសនាមកកាន់ព្រហ្មញ្ញហ្នឹងឃើញថាការបដូរខ្លះអំពីព្រះកាយចារីឬក៏ទេពធីតាទាំង12រូបនោះមកជាទេវតាបាទ7រូបវិញបាទអញ្ចឹងនៅក្នុងនោះវាបាត់ព្រះមេត្រីដែលជាអ្នកចោលមើលនោះអ្នកណាវាការឲ្យអាណាខ្ញុំក៏ដឹងដែរដល់ចឹងខ្ញុំវិញដែរអញ្ចឹងឥឡូវយើងចាំមើលសភាស្រុកទេហ្នឹងយើងទុកកន្លែងខ្លះដើម្បីធ្វើឲ្យជាអាកំបាំងវិញសិនទៅឬចាំមើលស្រុកទេយើងតើប្រជាពលរដ្ឋខ្មែរនឹងចង់ធ្វើបំបែបបុរាណហ្នឹងវិញចាំយើងមានការប្រជុំមួយបាទប្រជុំពីខាងពុទ្ធកៈឬក៏ខាងក្រុមជំនុំអសរសាស្ត្រជាតិហ្នឹងខាងសាសនាបាទដើម្បីរៀបចំអាហ្នឹងបានយើងនិយាយឲ្យច្បាស់លាស់ថាតើយើងវិលត្រឡប់ទៅកាន់ពីបុរាណវិញឬមួយយើងយកតាមទម្លាប់ដែលយើងបានធ្វើត្រឹមរយៈពេល700ឆ្នាំនេះឬមួយយ៉ាងម៉េចព្រោះឥឡូវព្រះមនីស្័យទេពហ្នឹងឬយើងថាថាស្័យទេពហ្នឹងបានសោយទីបង្គួតហើយហើយខ្មែរយើងក៏លែងមានកម្មពីបរិយាយតទៀតដែរដោយសារតែគាត់ខ្លាចទៅគ្មានអ្នកណាចង់សម្លាប់ខ្មែរទៀតទេអញ្ចឹងកូនខ្មែរយើងរួចផុតទុក្ខផុតភ័យអញ្ចឹងយើងចាំក្រុមជំនុំសាសនាទៅខ្ញុំមិនហ៊ានថាទេព្រោះសាសនាមិនមែនមនុស្សម្នាក់ទេអ្នកកម្មអ្នកធ្វើតរតាមនុស្សទូទាំងប្រទេសអញ្ចឹងវាមានដកតំណែងមកតាមខែតាមអីអញ្ចឹងទៅហើយរដ្ឋាភិបាលហ្នឹងក៏បានរៀបចំអរមានជំនុំសាសនានឹងឡើងដើម្បីរៀបចំបុណ្យនឹងឲ្យបានត្រឹមត្រូវឡើងវិញប
បានទៅតាមអស់លោកដែលជាមេដឹកនាំដែលជាធិបតីនៃប្រទេសជាតិនោះបាទមានព្រះមហាក្សត្រអញ្ចឹងទៅជាអង្គធិបតីឬក៏អធិបតីអញ្ចឹងទៅបាទហ្នឹងបានយើងនិយាយបានបាទអញ្ចឹងយើងសូមព្រមប៉ុណ្ណឹងចាំដល់ថ្ងៃជំនុំក្តីនោះចាំយើងនិយាយបន្តទៅទៀតបាទបាទបាទតើតើការធូបបិណ្ឌនេះដែរលោកចៅកាងពីការវិដំឡើយលោកបានបកស្រាយជាមួយទៅនឹងពាក្យថាអ្នកមោទនីដែលផ្ទុយពីពាក្យថាអនុមោទនីអញ្ចឹងទៅយើងប្រើពាក្យចំគឺអ្នកមោទនីគឺបកថាការធូបបិណ្ឌបានដល់ឪពុកម្ដាយអញ្ចឹងមានពាក្យខ្មែរមួយទៀតតែងតែនិយាយដែរនៅក្នុងការធូបបិណ្ឌដំឡើយហ្នឹងគឺពាក្យថាសាធុថាតើពាក្យថាសាធុនឹងជាពាក្យបាលីហើយជាការនិយាយត្រឹមត្រូវទេពាក្យថាសាធុមួយម៉ាត់នោះលោកចៅកែមកខ្ញុំជួយបកប្រែសាធុហ្នឹងបើយើងនិយាយទៅបើយើងនិយាយជាភាសាបាលីក៏បានដែរប៉ុន្តែសាហ្នឹងក៏តែមានជារោបាទហើយធុហ្នឹងក៏មានរោដែរបាទយើងអាចនិយាយថាជាភាសាបាលីបានណាបើដូចស្អប់ថ្ងៃយើងទៅទេសដាក់ប្រអាធោដាក់ប្រអោនឹងរោហ្នឹងមិនមែនជាភាសាបាលីទេព្រោះសានោះប្រែមកថាមិនមែនជាប្រយោជន៍សាអត់មានរោនោះមានន័យថាប្រែថាជាក្លិនដូចខ្ញុំបាននិយាយលើកណានោះបាទអញ្ចឹងក្លិនហើយធុរៈធុរៈហ្នឹងមានន័យថាវាអាចទៅជារឿងមួយផ្សេងធុរៈប្រែថាការជួយការជ្រុំជ្រែងការថែទាំអីអញ្ចឹងប៉ុន្តែវាបានតែក្លិនវាអត់បានប្រយោជន៍ទេយ៉ាងមានន័យថាការសរសេរសារអដាក់រោនោះវាជារឿងមិនត្រឹមត្រូវមួយបបប្រែជាភាសាបាលីវិញអញ្ចឹងបើអស់លោកយើងចង់ឲ្យខ្លាយទៅជាភាសាបាលីយើងក៏តែសរសេរសារមានរោឲ្យដកឃ្លាតិចទៅបានដាក់ទុរៈមកយើងប្រែថាអង្គើបំទាំងឡាយនៅក្នុងលោកដែលយើងបានទទួលយកហើយមានប្រយោជន៍ដល់ទៅអ្នកក្រីក្រទាំងឡាយដែលយើងខ្លាចទៅជាតិអ្នកជួយអ្នកថែរក្សាអ្នកពឹងផ្អែកអីចឹងទៅពួកវាទុរៈហ្នឹងមកពីពាក្យថាភិរៈប្រែថាការបង្កើតអញ្ចឹងវាបង្កើតអ្វីមួយឲ្យមានប្រយោជន៍ទៅពាក្យនោះល្អប្រសើរបើតែខ្ញុំឃើញសាធុហ្នឹងទៅសេអត់រោទេបាទអញ្ចឹងបានខ្ញុំសពថ្ងៃខ្ញុំឃើញដែរមានអ្នកខ្លាចជាសាធុទៅតែសានោះអត់រោដល់សាអត់រោអញ្ចឹងទៅវាប្រែមកថាជាក្លិនវាអត់បានជួយផ្លូវប្រកបទេបានតែជាក្លិនមកអាដែលជាប្លែកមួយណាបាទឥឡូវអញ្ចឹងយើងបញ្ចូលត្រឹមប៉ុណ្ណឹងទៅតាមពាក្យហ្នឹងមានចម្ងល់អីតទៀតបានបាទលោកចៅគៀងដើម្បីបញ្ចប់រឿងរ៉ាវតាក់ទងទៅនឹងពិធីបុណ្យចូលឆ្នាំខ្មែរនេះដែរយើងឃើញថាមានពាក្យមួយឃ្លាទៀតដែរនៅក្នុងនោះគឺពាក្យថាមហាសង្ក្រាន្តតើមហាសង្ក្រាន្តឬក៏មហាចង្ក្រានហើយមានន័យដូចម្ដេចដែរលោកចៅគៀងបាទបាទពាក្យនេះសូមជម្រាបជូនថានេះបាទឥឡូវរួមចាំសំណួរនឹងសួរយូរណាស់ហើយសង្ក្រានបាទសង្ក្រានហើយនឹងពាក្យចក្រានបាទពាក្យនេះមានអត្ថន័យខុសគ្នាបាទសរនៅក្នុងហ្នឹងបើយើងនិយាយទៅវាអាចញោនឹងជាមរតៈបាទហើយអញ្ចឹងយើងដកញោចេញទៅគេហៅសក្រានសក្រានហើយបើពាក្យចក្រានមានន័យថាវាគ្រប់គ្រាន់តែម្ដងឬអត់មានខ្វះទេអញ្ចឹងសក្រាននេះបើតាមខ្ញុំយល់ប្រហែលជាត្រូវបានបង្កើតឡើងនៅក្នុងរៀងសតវត្សទី14អរិយធម៌រីស័យទៀតហ្នឹងបានផ្លាស់មុនចូលឆ្នាំហ្នឹងពីពុទ្ធសាសនាប្រែមកព្រហ្មញ្ញសាសនាវិញព្រោះសាខាដើមមិនជាអំពីការកាប់ការសម្លាប់ការធ្វើប្រែប្រួលការធ្វើឲ្យមានជីវិតនឹងបាត់បង់ទៅជាដើមឡើយហើយក្រាងក្រាននោះមានន័យថាជាភាសាខ្មែរហៅសពថ្ងៃក្រាងក្រានហ្នឹងបើយើងនិយាយអំពីយើងដកសាកៈទៅមាន1000ណាមាន1000ហើយនៅសល់ក្រានទីហ្នឹងប្រែថាជាក្រានដាំបាយនេះមកពាក្យចង់ក្រានអញ្ចឹងខ្ញុំសន្និដ្ឋានថាពាក្យហ្នឹងយើងប្រើមិនចាញ់ទេដោយសារតែយើងដាក់សាខាងដើមហ្នឹងយើងពិបាកបញ្ចូលណាភាសាបាលីដូចពាក្យថាសក្ការៈហ្នឹង
្រែមកថាជាការគោរពបូជាទៅចាចឹងមានន័យថាវាមិនទៅក្នុងពាក្យថានរៈលើកសាក់នោះទេនរៈលើកសាក់ហ្នឹងមានន័យថាគឺជាការផ្លាស់ប្ដូរពីបុណ្យឆ្នាំថ្មីចូលមកហើយបានបញ្ចប់ឆ្នាំចាស់អញ្ចឹងនៅក្នុងពាក្យនេះក៏យើងត្រូវនិយាយថាចក្រក្រានចក្រក្រានមានន័យថាចក្រប្រែទៅលោកភិទាំង4ដែលបណ្ដាលឲ្យកើតមានទឹក3ហ្នឹងហើយក្រានក្រានហ្នឹងមានន័យថាជាចក្រានដែលត្រូវដាំផ្លោចិញ្ចឹមសត្វលោកហ្នឹងឲ្យបានរួមមួយឆ្នាំតទៅមុខទៀតលោកពួកខ្ញុំនិយាយទៅដូចជាសាសំនឹងពាក្យដែលយើងនិយាយថាចោបរពោះអញ្ចឹងពាក្យហ្នឹងមិនដឹងថាអ្នកណាប្រើអ្នកណាខោពីបើសិនណាជាចក្រាននោះបើសម្រាប់ខ្ញុំវាថាដូចជាត្រូវជាងចំណាយចក្រានដូចជាបាក់មិនដឹងយើងប្រែថាម៉េចក៏ថាក្នុងមួយឆ្នាំហ្នឹងយើងគិតថាការសម្លាប់គ្នារហូតទៅយើងគិតថាបំផ្លាញរហូតទៅមិនមានការបញ្ចូលទីតង្គូហ្នឹងគុំធៀបឲ្យកើតទៅជាមហោមហាបាយទឹកនំចំណីនិងដើម្បីចិញ្ចឹមសត្វលោកឬមួយយ៉ាងណាខ្ញុំក៏មិនដឹងដែរព្រោះនេះជាសម័យកាលរបស់ឥសីទេបានផ្លាស់ប្ដូរពីបុរាណនោះមកពីចក្រានមកជាសង្ក្រានហើយបើយើងនិយាយពីឆ្នាំយើងមានទឹកមានអំបិលមានប្រហុកមានស្ករមានបន្លែមានសាច់បាទវាដូចជាត្រូវជាងព្រោះអាលោកបុរាណហ្នឹងត្រូវបានផ្ដុំបង្កើតឲ្យបានទៅជាសម្លហើយយកមកចិញ្ចឹមមនុស្សម្នាឲ្យរស់គឺមិនមែនផ្លាស់ទេគេធ្វើឲ្យរស់ដល់សាក់ក្រាមសាក់សាក់ហ្នឹងមានន័យថាបើចង់ប្រើន័យទៅវាយក្រាមហ្នឹងទៅទៀតសាក់សាក់ហ្នឹងវាយបំវាយក្រាមហ្នឹងខានទីទាំងអស់គ្នាបាទអញ្ចឹងវាបាទដែរអញ្ចឹងបើយើងនិយាយភាសាបាលីមិនដឹងចង់និយាយពីអីទេប៉ុន្តែនៅក្នុងពាក្យហ្នឹងចាំមើលខ្ញុំហ្នឹងថ្ងៃណាមួយគេបានជំនុំអសរសាចាំខ្ញុំលើកយកទៅសួរនៅក្នុងក្រុមជំនុំអសរសាហ្នឹងបាទចឹងអាហ្នឹងពាក្យហ្នឹងយើងបោះស្រាយតែប៉ុណ្ណឹងប៉ុន្តែសម្រាប់ខ្ញុំខ្ញុំឆ្លាញ់ពាក្យចក្រានជាងព្រោះវាបានដុំធៀបនឹងអ៊ូតហ្នឹងកើតបានជាសម្លជាសម្លុកហ្នឹងយកមកចាំយើងអស់គ្នាឲ្យបានធូររៀនតពូតពួងសំនឹងពាក្យថានរៈលើកសាក់បាទចឹងប៉ុណ្ណឹងចុះណាឥឡូវយើងបន្តទៀតបាទអសារតែពេលវេលាយើងជិតមកដល់ហើយនៅនាទីចុងក្រោយនេះថាតើដើម្បីយើងដល់ផលានុផលឬក៏បរិផុតតាំងមានមហូបអាហារនឹងទៅដល់របបប្រការជនយើងដែលស្លាប់ទៅហើយមានកម្មហើយបានមកទទួលយកអាហារដែលបងប្អូនខ្មែរបានសែនឲ្យនៅថ្ងៃសែនធំគឺថ្ងៃចុងក្រោយបើរាប់តាមអ្វីដែលលោកចៅគៀងបានធ្វើដេញពលាមកនោះគឺចំថ្ងៃនេះតែម្ដងថាតើមានភាសាបាលីពាក្យបាលីណាមួយទេដើម្បីឲ្យយើងសូត្រទៅហើយបានសេចក្តីសុខក៏ដូចជាដូចថាឲ្យគាត់បានទទួលអាហារដែលយើងនឹងបានសែនជូនទៅដល់បុព្វការីជនហ្នឹងបាទបាទក្នុងហ្នឹងព្រះអង្គលោកបានឲ្យយើងសូត្រថាអ្នកមោសិតិព្រះព្រះគវីតូព្រះអរហន្តូព្រះសម្មាសម្ពុទ្ធោព្រះគុណកាយជាព្រះធិរាជបានពុទ្ធាងសរណាងតរង្គចមយាបច្ចវេខិត្វាចាងចៃបរាំងបរិពោតាំងអ្នកមោពោធិយៈព្រះព្រះគវីសូមគឺគុណទាំងឡាយទៅដល់អ្នកទាំងអស់ដែលខ្វះសំលៀកបំពាក់ខ្វះគ្រឿងសម្រាប់ប្រើប្រាស់សូមឧទ្ទិសផលទាំងឡាយទៅដល់អ្នកដែលខ្វះម្ហូបអាហារទទួលទានគ្រប់បែបយ៉ាងជូនអ្នកបរិបូរដោយចៃបរាងបរិពោតតាំងនោះហើយបានជ្រោកក្នុងមលុបនៃសាសនារបស់ខ្មែរគ្រប់គ្រប់អង្គហើយនឹងបានកើតមកជាសត្វលោកដ៏ប្រសើរហើយសូមឲ្យមនុស្សញផលទាំងអស់នោះដោយគាថាខ្លីនេះជួយឲ្យពលនរៈទាំងអស់ដែលកំពុងមានទោសនៅក្នុងឋាននរៈនោះបានផុតកម្មពៀវរិយហើយបានវិលត្រឡប់មកកើតជាសត្វលោកមនុស្សលោកដ៏ប្រពៃបាទសូមអរគុណហើយសូមជូនពរ
ដល់ខ្មែរទាំងអស់គ្រប់រូបនៅក្នុងថ្ងៃបុណ្យចូលឆ្នាំតាមបរមរាណដែលមានថ្ងៃនេះជាថ្ងៃចុងប្រចាំគឺថ្ងៃចូលបរិពតដែលត្រូវបងប្អូនទាំងអស់បានអាយុនឹងវែងបានសេចក្តីសុខនឹងគ្រប់គ្រប់គ្នាហើយទទួលយកនៅជ័យបរាំងប្រេពតតាំងគឺសម្ភារៈគ្រប់យ៉ាងដែលជាទីស្រឡាញ់របស់ខ្លួនមកឲ្យនឹងអាហារបរិភោគគ្រប់យ៉ាងដែលខ្លួនចង់ហូបនោះបានទទួលដោយគ្រប់គ្រប់អង្គគ្រប់គ្រប់គ្នាបាទទាំងរដ្ឋាភិបាលក៏ដូចជាមន្ត្រីគ្រប់ជាន់ថ្នាក់ផងដែរនិងព្រះមហាក្សត្របាទឲ្យខ្ញុំក៏សូមវន្ទាអរគុណដល់អ្នកទាំងអស់គ្នាដែលបានរៀនសូត្រភាសាបាលីរបស់ខ្មែរដែលបកស្រាយដោយខ្ញុំបាទចៅទាំងហើយសូមពុទ្ធពរបាទទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលំងចូលមានដល់អ្នកទាំងអស់គ្នាកុំបីគ្លៀងគ្លៀងឡើយហើយខ្ញុំសូមគោរពលាតាមប៉ុណ្ណឹងចាំថ្ងៃពុទ្ធក្រោយទៀតយើងនឹងបានជួបគ្នាថ្ងៃថ្មីបាទសូមអរគុណសូមរីកលាបាទប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីមេត្រីលោកអ្នកធ្វើតែបានតាមដានស្ដាប់នៅនាទីស្វែងយល់ពីភាសាបាលីខ្មែរក្នុងកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍បាទសូមអរគុណនិងសូមជម្រាបលាប្រិយមិត្តផងដែរនៅក្នុងគ្រានេះហើយក៏សូមថ្លែងអរគុណដល់វាគ្មិនរបស់យើងប្រចាំសប្ដាហ៍គឺលោកចៅគៀងបាទអរគុណជម្រាបលាលោកចៅគៀងបាទ